ូវតែខិតខំសិក្សានិងអសរសាស្ត្រទាំងឡាយមេដាសង្ឃឹមថាតទៅថ្ងៃមុខបុត្រគឺជាបុត្រានិងអាចជួយមើលថែទឹកដីបារីនគររបស់ព្រះបិតាបានណាបុត្រណាជាប្រសាណាស់រីជាមេដាត្រូវព្រះបង្គំយកខ្ញុំខំប្រឹងរៀនអសរសាស្ត្រដើម្បីរីជាមេដាបិតាទូព្រះបង្គំយកខ្ញុំមកធ្វើឲ្យមេដាបិតាខកចិត្តទេក្រាបទូលជាការប្រសាខ្លាំងណាស់ណារីជាបុត្រាក្រាបទូលណាមកចិត្តបិតាបន្តិចមកណាអវត្តទូមានព្រះបដាទាំងអបាមានដែលព្រះរាជមេដារបស់បុត្រទូនមានតែគឺត្រូវប្រណិប័តតាមឲ្យបានខ្ជាប់ខ្ជួនណាបុត្រណាក្រាបទូលបិតាព្រោះអីបុត្រទាំងទ្វេមិនសូវបាននៅចិត្តដិតជាមួយនឹងបិតាឲ្យច្រើនជាមេដារបស់ឯងនោះទេព្រោះអីបិតាជាប់រវល់បំពេញនៅព្រះរាជកិច្ចអញ្ចឹងតទៅថ្ងៃក្រោយគឺមានតែរាជបុត្រាពិនរិទ្ធតែមួយអង្គត់ដែលត្រូវស្នងអវេនីអំពីព្រះបិតាណាក្រាបទូលបិតាជាកបសាណាមេដាពេលដែលទូព្រះបង្គំជាខ្ញុំលើសវណ្ណីរបស់រាជបិតាមកបដាយបដាយទូព្រះបង្គំជាខ្ញុំហាក់បីដូចជាសបាយទីក្នុងបតីជាខ្លាំងណាស់មេដាប៉ាត់មែនហេបាត់សម្លាញ់មេដាបាញ់ចឹងនៅពេលនេះមេដាក៏រៀបចំព្រះស្ងាយដើម្បីឲ្យបិទតាំងពីអំសាយណាបាញ់ចឹងណានៅពេលនេះនាំម្ចាស់អន់ទៅសាយព្រះស្ងាយទៅណាប៉ាត់មេដាក្រាបទូលមេដាតាមាននំឆ្ងាញ់ឆ្ងាញ់ទេព្រះមេដាទៀងបដាមកអាត្រីអូនសាច់យោសាច់យោចាណាបាច់ចោលព្រះពើបងសបាយប្រទេសខ្លាំងណាស់បិទរបស់យើងគួរឲ្យស្រឡាញ់ខ្លាំងណាស់អូនឃើញដែរទេពិតមែនហើយខ្មិចបាច់ខ្មិចបាច់បិទរបស់យើងក៏ធំធំអស់ខ្ញុំមកចាប់ពិតជាសបាយចិត្តខ្លាំងណាស់ពេលដែលសម្លឹងទៅមើលមុខបិទនោះពិសេសជាងគេកូនមកចាប់បងពិតជាដូចព្រះស្វាមីខ្លាំងណាស់អើធ្វើដល់ណាអើសម្លាប់វាទាំងអស់ព្រះស្វាមីអើអើធ្វើដល់ណាជាម្ចាស់បងនិងម្ចាស់អូនទេមែនទេព្រះបងម្ចាស់សូមប្រាប់ថាបងកុំនៅពេលនេះមិននឹកស្មានថាព្រះអង្គម្ចាស់ត្រង់មកវាជាទឹកដីបរិណកោវិញនោះទេចន្ទរស្មីចំណាំបានច្បាស់ល្អណាស់អរជាកាលដល់បបិផ្សាមកហើយនៅចំណាំបានទៀតមិនបាច់មកសពគូជាមួយនឹងចឹងទេយើងមកកាលីនេះមិនមែនមកស្គាល់បងស្គាល់ប្អូននោះទេមកចាក់បងត្រង់បានចាក់ចិញ្ចាពីទឹកដីបរិណកោអរិយកាលជាច្រើនឆ្នាំបានអ្នកថាមកចាក់បងត្រឡប់មកវិញមិនចោលនៅអតាចរិតកំណត់អាក្រក់នោះមែនទេលេចហើយគំនុំស្នេហាបងឬក៏អូនធ្វើពើចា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 ធ្វើពើនោះទេប៉ុន្តែខ្ញុំមិនចាស់គ្រាន់តែគិតថាពេលដែលត្រង់នេះចាក់ចែងឆ្នាអំពីទឹកដីបរិណកោប្រហែលជាត្រង់នេះមានចិត្តកំណត់ល្អវិញហើយប៉ុន្តែមិននឹកស្មានសោះមកតែប៉ុណ្ណោះហេតុអីបានជានាំប្រជាគ្រប់មានចាំមកដល់ទីនេះចាបត់ក្រាអាចារ្យព្រៃកុមារនៅថ្ងៃនេះម្ចាស់បងមិនមែនមកលេងទូព្រះបង្គំជាខ្ញុំធម្មតាធម្មតាទេមែនទេយើងមិនធម្មតាព្រោះឯងតតាមមនុស្សដែលអញស្រឡាញ់ថាម៉េចម្ចាស់បងត្រង់មានបរិបទនេះមិនមែនជាការត្រឹមត្រូវនោះទេតាមការពិតទៅទូបង្គំមិនមែនជាអ្នកដំដើម
មហេសីពីត្រង់នោះទេទៅទៅវិញគឺត្រង់ទៅវិញទេព្រោះអីត្រង់បានជ្រាបហើយថាព្រះរាជាបិតាបានចោលស្មៀនមានមេត្រីស្ដីដណ្ដឹងចន្ទរស្មីមកឲ្យទូបង្គំទៅហើយប៉ុន្តែត្រង់នៅតែមានអស្មិមិញនេះចង់បានទាំងតឹងទឹះមិនចេះខ្មាស់គេទូព្រះបង្គំជាខ្ញុំស្ដាយណាស់ត្រង់គិតទៅមើលកាលអំពីយើងនៅពីតូចគ្រូឆ្មាមកយើងទាំងអស់គ្នាស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតធ្វើត្បិតតែយើងមិនមែនជាបងប្អូនបង្កើតត្រឹមតែបងប្អូនជាដូនមួយក៏ពិតមែនប៉ុន្តែត្រង់មានចាំទេប្រសិនណាបើមិនបានព្រះរាជបិតារបស់ទូព្រះបង្គំជាខ្ញុំទេតើត្រង់ទៅជាយ៉ាងណាទៅអាព្រៃកុមារចូលមកជួយបានមកជួយពីគុណពីស្រីទេឯងមិនបានឃើញយើងទេបៃតាបៃតាកាប់កាត់តែងតែព្រោះថាកំនុំមិនដាច់ដែរមិននឹកស្មានថាប្រងយកទៅមកសងគុណជាងសោះអរនេះកុមារព្រះសម្ដីឯងមិនស្គាល់ទេយើងចំណាំឯងច្បាស់ហើយឯងចាឯងពិតជានៅចំណាំយើងបានមែនយើងពិតជាចំណាំកាលនោះយើងស្ដាយណាស់ដែលយើងអណិតមេត្តាករណាតាមអវត្តមានព្រះប្រដៅរបស់លោកតាព្រះមនីឥសីយើងវាបំបាក់ជើងឯងដោយគិតថាឯងនឹងដឹងខ្លួនកែកំហុសតែមិននឹកស្មានថាថ្ងៃនេះយើងខុសដោយយើងប្រឡេះសិតក្រពើចូលទៅក្នុងបឹងពេលនេះនឹងខ្លួនបិទជីជ្រុលពេលហួតែហើយបីមិនហួសពេលនោះទេពេលនេះយើងមកចោលទីបណៃរួមទៀតកំហឹងបត្រារបស់យើងហ្នឹងល្អណាស់ប្រសិនណាបើឯងមានសមត្ថភាពឯងសូមអញ្ជើញមកចុះអើព្រះសម្មីព្រះសម្មីថែប្រកាយផងព្រះបងត្រង់មកចាប់ប្រកាយផងណាព្រះបងបច្ចាសុខសាយតោះតែសោះក៏ព្រមនៅប្រអស់ឯងនឹងដែរទៀតថា
ព្រះអង្គម្នាក់នេះគឺជារាជតារបស់រឿងអាចប់ទៀតឯងជារាបានជាមុខរីរៀងដំណើរបងអញកំពុងតែចង់ប្រហារជីវិតឯងជារាយើងមានបរិបហេតុថាពុនរុងគឺជារាជបុត្រត្រាស់ច្បងរបស់ព្រះអង្គពុនរីកបាថ្ងៃនេះមនុស្សប្រជាក៏មានដូចជាលោកឯងទុកក៏បច្ចេកដកចេញក៏ប្រខែទេបានន័យថាឯងគឺរាជបុត្រាបោះព្រឹលកុមារប៉ុណ្ណេះបិទមែនទេអាក្មេងតែឯងក្មេងចៅក្នុងព្រៃហៅថានោះមិនមែននេះតាមការពិតគឺជាឯងមែនទេអញបើជាខោទីព្រឹលនេះប្រជាក៏មានអាចឹងឡើងយូឯងមកទូសឯងទេកាយនេះបើសិនណាជាព្រះអង្គមកស្រាប់គឺទូប្រាក់បង្គំជាអ្នកស្រាប់ទៅចុះមែនហាបលោកអមុនមកតែក្រាបទូលរីកុមាយើងថ្លែងអំណរគុណឯងដែលឯងបានមកជួយស្រោចស្រង់អាយុជីវិតយើងណាសូមអរគុណខ្លាំងណាស់តែរីកុមាបានចង់មកជួយជីវិតរបស់ពួកយើងបើសិនជាគ្មានរីកុមានោះទេនៅពេលនេះព្រះសម្ដីរបស់យើងប្រកាសជាយ៉ាប់ជាមិនខាតនោះទេណាពុនអីទេម្ចាស់ស្ត្រីណែព្រះអង្គទូព្រះបង្គំចូលមកក្នុងទឹកដីព្រះអង្គនៅក្នុងពេលនេះគឺមានរឿងមួយចង់ទូដល់ត្រង់ក្រាបទូលតារីកុមារមានរឿងអ្វីទៅគឺទូព្រះបង្គំសុំនិភិបយុតិធម៌មករកភិបយុតិធម៌ដល់ស្មោះត្រង់រយៈពេល20ឆ្នាំមុនសុំភិបយុតិធម៌តារីកុមារមានរឿងអយុតិធម៌អ្វីទៅមិនអីនោះទេឆាប់មានបន្ទូលប្រាប់យើងមកណាទូព្រះបង្គំគឺប្រវេតារបស់ទូព្រះបង្គំតែរងនិភិបរយៈអយុតិធម៌មិនអីទេរីកុមារណាពេលនេះរីកុមារបានជួយជីវិតព្រះស្វាមីរបស់យើងបើសិនជារីកុមារចង់សុំអ្វីព្រះស្វាមីរបស់យើងនឹងប្រទានឲ្យបានណាជាការពិតណាស់ដោយដែលមហេសីរបស់យើងមានព្រះសវណ្ណអីចឹងកុំក្រែងចិត្តអីណាទូព្រះបង្គំពិតជាត្រេកអរជាទីបំផុតតែទូមានព្រះវិហារធម៌ដ៏ល្អប្រសើរដូច្នេះហើយទ្រង់គឺជាស្ដេចផែនដីដែលគ្រប់គ្រងនៅដែនបូរីសេមាទាំងមូលនេះដ៏មលុបត្រជាសម្រាប់កូនចៅកូនជាអនាគតជានិរិយទូព្រះបង្គំមានរឿងមួយនេះគឺជារឿងផ្ទាល់ខ្លួនជាទីបំផុតគឺទូព្រះបង្គំមករកភិបយុតិធម៌ជូនប្រវេតអាហាររបស់ទូព្រះបង្គំដែលមានព្រះនាមហៅថាពឹសសូរិយាពឹសសូរិយាពឹសសូរិយាហេតុអ្វីក៏ម្ចាស់ស្ត្រីមានថ
ែនេះមែនតែនឹងស្លាប់អត់ទៅហើយណាអូនប្រមេតាអីទៅប៉ុន្តែសង្កថាប្រហែលជាតែផ្សេងហើយណាអូនណាប៉ុន្តែយើលឺដូចជាល្វើយល្វើយឈ្មោះតារីកូម៉ាមានបំណងដោយមិនដឹងសូមមានបន្ទូលឲ្យបានច្បាស់ច្បាស់មកណាព្រះអង្គទុព្រះបង្គំម្នាក់បានចំពោះព្រះអង្គទេទុព្រះបង្គំម្នាក់នេះមានព្រះនាមហៅថាពន្ធរុងហើយចំណែកឯព្រះមេដាមានព្រះនាមហៅថាពឺសូរិយាថាម៉េចសូរិយាព្រះមេដារបស់ឯងមានព្រះនាមថាពឺសូរិយាគឺជាការពិតខ្លះចុះព្រះនាមច្បាស់ណាស់ចំណែករបស់រីកុមារណែអ្នកទៅព្រះច្បាស់ណាស់បិដាព្រះអង្គគឺជាបិដារបស់ទុព្រះបង្គំចាឆ្នាំកន្លងមកនេះដែលទុព្រះបង្គំដែលកំសត់កំរោះរស័តអត់ដែរដល់គុណបំរាញ់របស់លោកតាព្រះពរិយសីតាដែលលោកមានព្រះវិហារធនដល់ល្អប្រសើរខិតខំចិញ្ចឹមបីបាច់ឲ្យជាបកណ្ណាបានផ្ដោះទៅវិជ្ជាគ្រប់បែបគ្រប់យ៉ាងទាំងអស់ទុព្រះបង្គំមានពិនពិនរុងមានរឿងអីមេដាព្រះមេដាមានរឿងអីណាបើអញ្ចឹងបានសេចក្តីថាអញព្រះមេដាបើសគឺជារិទ្ធិច្បាប់ត្រារបស់យើងមែនហើយបិតាគឺជាការពុតខ្លាំងណាស់ការទូលពុតធោពុតត្រាបិតាព្រះជាបិតាបិតាមិនដឹងថាមួយជីវិតនេះបាទជួបកោតទៀតទេចុះឯណាឯណាមានដល់របស់ឯងព្រះមេដាត្រង់ឯណាទៅព្រះមេដាក៏ត្រង់ស្រេចជាបាត់ឯងត្រង់ស្រេចជាមកដែរគឺនឹងថាព្រះមហាកំផៃនគរនោះថាទៅយើងត្រង់មកណាប្រមេដាបើសូរិយាអត់បើសូរិយាមេដាប្រមេដាបើមេដាធ្វើចឹងស្អីក្រាបទូលបើសូរិយាកំបោចបុតខ្មោចបុតជាអូនមែនមិនចាប់បងក្រាបទូលអ្នកម្នាក់ឯងខ្មោចទេក្រុមមកចាប់ខ្ញុំម្ចាស់មែនទេចាប់បងខ្មោចត្រង់មិនបានទៅរកខ្ញុំម្ចាស់ទេត្រង់បបខ្ញុំម្ចាស់ចាំឥឡូវត្រង់គឺជាម្ចាស់ត្រង់ដល់ស្រែជាមួយនឹងខ្ញុំម្ចាស់យ៉ាងដូចម្ដេចទៅបើសូរិយានឹងត្រង់មិនបានទេម្ចាស់បងបើស្រឡាញ់ចាំបើស្រឡាញ់បាត់ទៅហើយតើជាខ្មោចឬជាមនុស្សទៅអត់ណៃអូនធ្វើយ៉ាងម៉េចទៅយើងទៅទេម្ចាស់បងបើសូរិយាទុកចិត្តវាបងមើលស្រស់ស្អាតខ្ញុំអូនស្ដាប់បងសិនប្រាប់បងអូនយល់ច្រឡំចំពោះបងហើយតាមការពិតនោះអូនដឹងទេថាបងស្វែងរកអូនគ្រប់ច្រកលោហៈទាំងអស់ប៉ុន្តែអូនណាមិនដឹងថាជាកម្ពីឬមួយក៏ជាអ្វីនោះទេបងរកអូនមិនឃើញសោះព្រះមេដាមនុស្សអូនដឹងទេថាមិនខ្មោចទេប្រសិនណាបបងប្រកាសមិនចឹងទៅដល់នាមឺនសុខមន្ត្រីត្រាស់បង្គាប់ទៅដល់សេនាអាមាត្យដើម្បីស្វែងរកអូនគឺពិតជាឃើញបងដឹងបងយល់ប៉ុន្តែអូនណាដំណឹងនេះប្រសិនណាបើជ្រាបទៅដល់ព្រះរាជបិតាព្រមទាំងអាណាប្រជានរាស្ត្រតាគេគិតយ៉ាងណាចំពោះបងអញ្ចឹងហើយបងមានតែទ្រាំស្ទើរតែដាច់ដង្ហើមម្ដងអូនដឹងទេថាមួយថ្ងៃបងផ្ទុំក៏មិនបានឆ្អែតគ្រប់គ្រាន់សោយព្រះស្ងោយអ្វីក៏មិនឆ្ងាញ់ដែរបងនឹកឃើញតែអូនគ្រប់ដង្ហើមចិញ្ចូលបងជានិច្ចអូនណាបងមិននឹកស្មានសោះថា
នៅថ្ងៃនេះបានជួបអូនទេអនិតាត្រង់មិនរួមដែររួមកំណត់គ្នាជាមួយនឹងចន្ទរស្មីធ្វើបាបខ្ញុំម្ចាស់ជាមួយនឹងបុត្ររបស់យើងទេព្រះបងម្ចាស់បងយល់ច្បាស់ហើយរឿងទាំងអស់នេះតាមការពិតគឺមកពីចន្ទរស្មីនឹងចន្ទធីតាមែនទេព្រះបងម្ចាស់ប៉ះផ្ដាស់ខ្លាំងណាស់ព្រះមេដាឯណាចន្ទរស្មីចន្ទរស្មីចង់ធ្វើអីព្រះមេដាហ្នឹងមេដាចន្ទធីតាទៅណាហើយព្រះស្វាមីព្រះស្វាមីខ្ញុំម្ចាស់ឲ្យច្បល់ព្រះស្វាមីរឿងទាំងអស់នេះអូយអូយរឿងទាំងអស់នេះព្រះមេដាម្ចាស់បងម្ចាស់បងចន្ទរស្មីទាំងអស់ព្រះបងព្រះមេដានេះអាក្រក់ខ្លាំងណាស់នៅចន្ទរស្មីមួយទៀតចន្ទរស្មីឆាប់ចេញមកភ្លាមបេតាបញ្ចាំមកហីទៅចិត្តអីក្រាបទួលនាងនេះអាក្រក់ខ្លាំងណាស់នាងឯងសុំតែស្លាប់សុំតែស្លាប់សុំតែស្លាប់នាងឯងនេះស្លាប់ទៅស្លាប់ទៅស្លាប់ទៅប្រមីតាប្រមីតានាងឯងនេះអាក្រក់ខ្លាំងណាស់នាងឯងដឹងទេថាទង្វើរបស់នាងទាំងអស់គ្នានេះដែលបំបែកបំបាក់យើងជាមួយនឹងពៅសូរិយាធ្វើឲ្យយើងសោយឲ្យក៏មិនឆ្ងាញ់ស្ទើរតែដាច់ខ្យល់នាងឯងនេះអាក្រក់ខ្លាំងណាស់យើងមិននឹកស្មានសោះគឺខ្លួនស្រឡាញ់ណាសូរិយាគឺជាស្រីនាងទាំងពីរនាក់ក៏ជាស្រីដូចគ្នាចុះហេតុអ្វីធ្វើអ្វីមិនតិចគិតតែសេចក្តីសុខខ្លួនឯងមិនអាសូរដល់គ្នាដែលជាមនុស្សស្រីដូចគ្នាណាមួយពើសូរិយានេះក៏ប៉ុន្តែមានទីពោះឯលើឃើញទេអ្នកដែលឯងចង់កំចាត់គឺរាជបុត្រារបស់យើងពុនរុងព្រះស្តីឯលើនេះបានមកស្រោចស្រង់អាយុជីវិតយើងទាំងអស់គ្នាស្ដាប់ខ្ញុំម្ចាស់សិនទៅតាមការប៉ាត់រឿងរ៉ាវទាំងអស់នេះសន្តែម្ចាស់អត់ទេអត់ទេព្រះស្វាមីណាស់ណាស់ស្នាមរកធ្វើអីចង់ដឹង
សេនាយកមកធ្វើអីហ៎ព្រះស្វាមីឬមួយក៏នាងទាំងពីរនេះចង់ឲ្យយើងប្រហារជីវិតនាងទៅអីគុំបេតាព្រះបេតាគុំធ្វើបាបបេតាទូប្រមកុំយកខ្ញុំអីបេតាសុំអពព្រះបេតាព្រះជាបេតាមិនថាបងទៅណាដល់ម្ចាស់ស្ត្រីក៏បានដឹងរឿងរ៉ាវអស់ទៅនេះដែរសុំទូព្រះជាទឿនទោសដល់ទ្រង់ផងទៅកាទូប៉ះសិនណាជាទ្រង់ចេះចែកចែកជួសារជាថ្មីនោះបណ្ដាជួយមេដាផងព្រះរាជបុត្រាជួយព្រះមេដាផងណាបុត្រាបណ្ដេះទេប៉ះសុំមកវោបៃតាបៃតាកុំយកទោសបីអ្វីទៅពួកមេដាទូប្រាប់មកគុំយកខ្ញុំបីតាប្រាប់បៃតាកុំដាក់ទោសព្រះមេដាអីព្រះមេដាធ្វើទៅផងក៏ត្រូវតែព្រះមេដាត្រូវព្រះបៃតាខ្លាំងណាស់ព្រះបៃតាសូព្រះជាបិតាព្រះជាទៀនទោះផងទៅចុះក្រាបទូលបត្រាបត្រីមេនីព្រះបិតាគង់មេដាយល់ដល់បុត្រទាំងអស់មច្ឆាបាមច្ឆាបាខ្ញុំមច្ឆាដល់ខាងឯណាព្រះបងមច្ឆាឯណានេះសូមមច្ឆាបាសូមមច្ឆាបាជួយនិយាយឲ្យព្រះស្វាមីលើកលែងតើខ្ញុំមច្ឆាដល់ពីផងណាព្រះអើយមិនមច្ឆាដល់ខោហើយមិនមែនអូនទាំងថ្មី
ៅសូរិយាប្រពន្ធមិនចាពួកនាងទាំងពីរបានធ្វើបាបអូនឲ្យយើងនារីប្រាប់ប្រាស់គ្នាណាមួយអូនមានតែពុះទៅទៀតអូនណាគុំតែបានគុណបុណ្យក៏សល់ទាំងអំបាលមានដែលអូនធ្វើការអពីអតីតជាតិទេគុំអីអូនត្រូវខ្សែបញ្ជនជាមួយនឹងកូនយើងហើយហើយពេលនេះហើយអូននៅមិនខឹងហើយអាចអភ័យឲ្យគេទៀតមែនទេប្រពន្ធម្ចាស់មានរងាប់ដោយការមិនចងពីបើសិនណាជាខ្ញុំម្ចាស់នៅតែចងពីចងកម្មពីវេរាតទៅមុខទៀតនេះលក្ខដល់បុត្ររបស់យើងហេតុនេះហើយម្ចាស់អូនទាំងពីរត្រង់ស្រឡាញ់ម្ចាស់បងពេកតើមានកំណត់កើតឡើងយ៉ាងនេះខ្ញុំម្ចាស់យល់បែបនេះណាប្រពន្ធម្ចាស់ព្រះស្វាមីតើពេលនេះខ្ញុំម្ចាស់ដឹងខុសបងអ្វីទេពេលណាដែលបានលើវិចាររបស់អូនលើកលែងទោសព្រមផ្ដល់អភ័យឲ្យនាងទាំងពីរបងក៏មានការរំភើបនិងសប្បាយចិត្តដែរបត្រាមេដាចាំព្រះស្វាមីឈប់ចាំប្រហារជីវិតខ្ញុំម្ចាស់ឲ្យមែនទេកុំបានចិត្តពេកយើងនៅមានពាក្យចង់និយាយជាមួយនាងមានពាក្យអីតើក្រោយមុននឹងធ្វើអ្វីមួយមិនត្រូវគិតតែផលប្រយោជន៍សេចក្តីសុខផ្ទាល់ខ្លួននោះទេត្រូវគិតចិត្តគេចិត្តយើងមិនអីនោះទេប្រសិនណាបើពើសូរិយាព្រមលើកលែងទោសព្រមផ្ដល់អភ័យឲ្យហើយយើងក៏សប្បាយចិត្តដែរប៉ុន្តែទន្ទឹមនឹងនោះបញ្ចាំមានន័យថាយ៉ាងម៉េចក៏សង្ឃឹមថាអូនអូននឹងកែខ្លួនដឹងកំហុសគឺបងសប្បាយចិត្តហើយថ្ងៃក្រោយកុំឲ្យកំហុសនេះកើតមានជាលើកទី2ឲ្យសោះណាប្រាប់បើខ្ញុំម្ចាស់នៅមានទៀតកុំតែបងយល់នឹងអាណិតដល់កូនកូនយើងទេព្រះបងខ្ញុំម្ចាស់ខ្ញុំអរគុណទឹកប្រតិព្រះស្វាមីខ្លាំងណាស់តែតាអាណិតដល់ពួកខ្ញុំនឹងម្ចាស់បងមែនទេម្ចាស់បងម្ចាស់បងទាំងខ្វេហត់ព្រះបងយើងចូលទៅព្រះដំណាក់ទៅបងនឹងរៀបចំព្រះសាយដើម្បីរៀបចំឲ្យម្ចាស់អូនសោយទាំងអស់គ្នាព្រះបងម្ចាស់បងចាប់ពីថ្ងៃនេះតទៅខ្ញុំម្ចាស់លែងធ្វើចង់ទៀតហើយណាព្រះបងបាត់មែនម្ចាស់បងម្ចាស់សេចក្ដីសេចក្ដីសេចក្ដីណាព្រះស្វាមីយើងបិណាសេចក្ដីអត់តាន់ចប់ទេ